Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asrafil anbiya wal mursalin. Nabiyyina Muhammadin wa ala alihi wa ashabihi wa man tabi'ahum bi ihsanin ila yaumiddin. Amma ba'd. Assalamualaikum warahmatullahi ta'ala wabarakatuh. Alhamdulillah kita hari ini lengkap surah Quraisy dan bincang dalam surah kelai-kelai lambing nambai dalam surah Al-Baqarah surah Al-Naba insyaAllah pertama yang cap dalam sopi surah Al-Baqarah mabainya jeng surah Quraisy ni ke pekpon neng ngawai dal Allah subhanahu ta'ala terung ban domlek nak nong Quran ampi tum niem tum lop dola omui rabah pupuk Quraisy ឬក៏យើងចាត់ទុកថាជាជំនាញរបស់ពពួកគូរ៉ាស់ដែលគាត់ជាអ្នកដែលលក់ដូរជំនាញខាងរ៉ូស៊ីណាគឺពពួកគូរ៉ាស់អារ៉ាប់គូរ៉ាស់នេះឯងអញ្ចឹងអារ៉ាប់គូរ៉ាស់នេះក៏ជាជំពូកឬក៏ពូជពងអារ៉ាប់មួយដែលនប៊ីយើងមូហាម៉ាត់សុលឡាមលោកគឺជាពូជពងអារ៉ាប់គូរ៉ាស់នេះឯងចានៅក្នុងអាយ៉ាត់នេះគឺ Allah ជាម្ចាស់បានផ្ដើមនៅបន្ទូលរបស់ទ្រង់ថា Bismillahirrahmanirrahim li ila fi quraish ដែលមានន័យថាជាទម្លាប់របស់កុលសម្ព័ន្ធកូរ៉ាស់ឃើញ Allah បានចាប់ប្រាំអញ្ចឹងគេទម្លាប់របស់ពួកគេយ៉ាងម៉េច Allah បញ្ជាក់នៅអាយ៉ាត់បន្តនេះឯង ila fihim rihlatash shita'i was-sayf ជាទម្លាប់របស់ពួកគេគឺការធ្វើដំណើរការធ្វើដំណើរនឹងការរស់ស៊ីរបស់ពួកគេនេះណា គឺធ្វើដំណើរនៅរដូវរងាអញ្ចឹងការធ្វើដំណើរពីរដូវរងានេះគឺចេញពីទឹកដីមកកាសទៅតំបន់ប្រទេសសាមឬក៏ប្រទេសប្រទេសណាយ៉េមែនប្រទេសយ៉េមែនទៅបច្ចុប្បន្នហ្នឹងឯងគឺពពួកកូរ៉ាស់នេះគឺធ្វើដំណើរមានន័យថាការធ្វើដំណើររបស់គាត់គឺគាត់ជំនួញហ្នឹងឯងគាត់ធ្វើដំណើរជំនួញអញ្ចឹងគាត់ទិញទំនិញឃើញទិញទំនិញឬក៏សម្ភារៈណាហើយដែលអាច ជាតម្រូវការនៅប្រទេសសាមឬប្រទេសយេម៉ែនពីប្រទេសពីទឹកដីមកកាសទៅដល់ពេលដែលទៅដល់លក់ដូរទំនិញនឹងអស់គាត់ទិញមកវិញគឺពីប្រទេសសាមប្រទេសយេម៉ែននឹងគឺមកលក់នៅក្នុងទឹកដីមកកាសវិញឃើញទេអញ្ចឹងនេះជាទម្លាប់របស់ពពួកគូរ៉ាស់ហ្នឹងឯងអញ្ចឹងយើងឃើញថាអារ៉ាប់នេះគឺជំនាញណាស់ខាងធ្វើជំនួញ មិនមែនទេថាអារ៉ាប់មិនមែនជាអ្នកមិនចេះធ្វើជំនួញមែនទេភាពមានបានរបស់គាត់គឺជំនួញនឹងឯងជាទម្រង់នៃជំនួញរបស់គាត់គឺក្រៅពីនប៊ីត្រូវបានអល់ឡោះណែនាំអំពីច្បាប់គឺទម្រង់នៃការធ្វើជំនួញដល់ត្រឹមត្រូវគឺទៅតាមសុណ្ណះរបស់នប៊ីយើងមូហាម៉ាត់សុលឡាមមានន័យថាប្រកបដោយភាពស្មោះត្រង់ប្រកបទៅដោយភាពយុត្តិធម៌នៅក្នុងការវល់ឬក៏ការថ្លឹងហើយមិនមានវិធីណាមួយដែរ ឬក៏ល្បិចកលណាមួយដែលត្រូវធ្វើក្នុងពេលជំនួញនោះទេអានឹងបានជាថារៀបរាប់នៃការឬក៏អាចថាជាការជំនួញដែលត្រឹមត្រូវប៉ុន្តែមុនពេលដែលនប៊ីយើងមូហាម៉ាត់សុលឡាមកើតជារ៉ាស៊ូលនោះណាគឺពពួកកូរ៉ាស់គាត់លក់ដូរមួយចំនួនគឺមានកំហុសឡើងលើឧទាហរណ៍ដូចជាធ្លាប់បានរំលឹកម្ដងហើយថារូបភាពនៃការលក់ដូរខ្លះគឺគាត់ខុសយ៉ាងម៉េច កាលមុនណាប៊ីយើងកាត់ជារ៉ាស៊ូលគឺគាត់លក់ដូរគេហៅថាលក់ដូររបៀបនៃការមិនវាស់ឬក៏មិនវល់ឲ្យត្រឹមត្រូវទេគាត់យកកាសស្មានអញ្ចឹងមានរូបភាពនៃការលក់ដូរមួយថាអ្នកទិញហ្នឹងគាត់កាន់ដុំថ្មម្ដុំបើសិនជាចោលទៅដុំថ្មដល់ចម្ងាយប៉ុណ្ណាយកប៉ុណ្ណឹងមកចាស់អានឹងមានរូបភាពលក់ដូរដូចមិនដែរកាលពីមុនណាមុនណាប៊ីយើងតែងតាំងជារ៉ាស៊ូលមុនច្បាប់អ៊ីស្លាមម្ដងអញ្ចឹងការលក់ដូររបៀបនេះគឺអត់អាច
chuyên cá này khá lên mà rồi mai bên tử chẳng biết ban rộp hay tà bạn này ở đây hàng cầm lăng sói cũng bán chết cái ban tích chân tử chẳng chúm tình nhưng hai miền này đã gọi miền mù lật hà mùi phật và có tha còn chúm này lời phần nâng trong ban đây vẫn đi thì có chúm ngày đi ở miền mù lật hà chẳng chúm lại nâng Islam cứ lục chào thì mình ai tha nè trong ban ăn vọt được rồi biết nhiệt tình vì lúc ấy ai chưa thể thua xong đó để đây cầm lăng đánh sói chẳng biết miền rút hiệu khăn chẳng ấy nó cả lụa đồ chẳng mến miền đây tha ca lụa đồ rồi bỏ hợp của Ả Rập môi chùm nuôn đây xa máy môn nâng môn đập bí cát dựa là số trăm trái tiền đấy cứ ở tiền cả lại khác được không còn thế nó không nông ngày dân đi kênh của Allah Quran ta rộng lực tha phụ kế chùm niên hình cá trong ca lụa đồ
Allah បាន បន្ត នៅ យតិ 3 ដែល ហ្វល យ៉ា អាបូឌុ រ៉ប ហាザល បៃត មាន នេះ ថា ដូច នេះ ចូល ឲ្យ អ្នក គោរព សក្ការៈ ចំពោះ ម្ចាស់ របស់ ពួក អ្នក គឺ ម្ចាស់ កាបះ នេះ ឯង អញ្ចឹង ទន្ទឹម នឹង Allah បាន រំលឹក អំពី ការ ជួញ ដូរ របស់ ពួក គូរ៉ស ការ ធ្វើ ជំនួញ មិន ត្រូវ បាន ច្បាប់ ហាម ឃាត់ ទេ នោះ ឲ្យ តែ ត្រឹម ត្រូវ តែ Allah ក៏ បាន រំលឹក អាយត បន្ត ឃើញ ទេ ចូល អ្នក ធ្វើ អ៊ីបាដាត ចំពោះ Allah Men mean ni tha oi ta jumnuoy oi ta ro si chop thoi ibadat a nung ot te hai ko jeung man a yok rup phiep tha jeung rovol ro si sambah yang ot chom pe veli ot ban te ni eh ot ban te pu na khlas ko leuk lang het phol chang leuk lang het phol nang len rovol ro si pe chang sambah yang len thveu ot chom pe veli bos ve te man ban te lok tra tae mean thore dai chbak anukruh dai mean ni tha ច្បាប់ មិន ទ្រង់ ដែល គាត់ អាច រំកិល ពេល វេលា សម្រាប់ យ៉ាង ទៅ មុខ ឬ ក៏ ថយ ក្រោយ ទៅ តាម ត្រឹត ក្រម ច្បាប់ របស់ សមាសភាព ដែល អល់ឡោះ អនុគ្រោះ អា នឹង មិន បាន អញ្ចឹង យើង មិន អាច យក ទៅ ហៅ ថា ហេតុ ផល នៃ ការ ងារ ទុនយ៉ា នេះ មក បំបត្តិ ការ ធ្វើ ឥបត្តិ ចំពោះ អល់ឡោះ បាន ទេ អញ្ចឹង ចំណុច នេះ ហើយ ដែល លោក គួរ តែ រំលឹក ថា ការ ជំនួញ ជួយ ដូរ របស់ អ្នក អ៊ីស្លាម យើង ត្រូវ មើល ផង ជំនួញ ខ្លះ វា ត្រូវ ប៉ះ ពាល់ នឹង ការ ធ្វើ ឥបត្តិ អា នេះ គេ ជ្រើសរើស យក ជំនួញ ផ្សេង ទៅ មក វា ប៉ះ ពាល់ ឃើញ ទេ អ្នកខ្លះ ក៏ ថា គាត់ រវល់ រស់ស៊ី ហ្នឹង គឺ ម៉ោង ដែល គាត់ ត្រូវ រស់ស៊ី ចំណេញ ឬ ក៏ អាច លក់ ដាច់ ជាង គេ ទៀត គឺ ម៉ោង សម្រាប់ យ៉ាង មង្គរិប ឬ អ៊ីសា ដល់ អញ្ចឹង មក ជីវិត របស់ គាត់ នៅ អញ្ចឹង រំលង សម្រាប់ យ៉ាង មង្គរិប របស់ ឬ អ៊ីសា ផុត ពេល វេលា របស់ វា ថា អ៊ីសា មិន សូវ អី ចោះ ថា សម្រាប់ យ៉ាង មង្គរិប ជា ដាច់ មិន អាច ធ្វើ ចឹង បាន ទេ ហើយ គាត់ ចេះ ថា លើក ឡើង មក ថាំង លិន មើល មិន រស់ស៊ី ចាំ ពេល វេលា លក់ មិន ដាច់ ហើយ វា អាច ជួប នៅ បញ្ហា យើង ត្រូវ យល់ ថា ការ ងារ អល់ឡោះ ហ៊ូស៊ុបហាន ជា ម្ចាស់ កាល ណា ទ្រង់ បើក ឲ្យ គឺ ច្រក ណា ក៏ មាន រិទ្ធិ ដែរ ចេះ និយាយ ត្រូវ គិត ថា បើ សិន ជា ពេល វេលា លក់ ល្ងាច នឹង វា ប៉ះ ពាល់ ដល់ ការ សម្រេច យ៉ាង មង្គរិប របស់ យើង វា មិន អាច ថា វា ម្ដង មក កាល ណា គឺ កាល មក រហូត មក ឆ្នាំ ទុន មក ឆ្នាំ គឺ ខាន ជាង រហូត អត់ បាន ទេ ជា យើង ដូរ ពេល វេលា វា ទៅ ជ្រើស រើស ទៅ ណា អា នឹង យើង ត្រូវ គិត គូ បញ្ហា ទាំង នេះ ព្រោះ យើង រស់ នៅ ទុនយ៉ា នេះ គ្រាន់ តែ ជា ដំណើរ ឆ្លង កាត់ ទេ ប៉ុន្តែ អ្វី ដែល ជា រឿង ពិត របស់ យើង គឺ ថ្នាក់ អាចារ្យ ចឹង មិន អាច ថា រាល់ ការ ចំណេញ មួយ ដែល រំលង ឥបាដាត ចំពោះ អល់ឡោះ ហើយ យើង ថា អា នឹង ជា វា ជា ការ ចាប់ បាច់ អត់ ទេ មិន អាច ធ្វើ ចឹង បាន ទេ ចឹង កិច្ច ការ ទុនយ៉ា មិន អាច មក គ្រប់ ទង្វើ ដែល រំខាន ដល់ ការ សម្រេច យ៉ាង ឬ ការ ឥបាដាត ណា ដែល មាន ពេល វេលា វេលា ជាក់ លាក់ នោះ ទេ អល់ឡោះ បាន រំលឹក នៅ អាយត ទី 4 ថា អល់ឡាហ៊ី អតអាមហ៊ុម មិន យូអ wa amanahum min khawf eh Allah tha trong keu che neak da ban phdal chnai aha dal puok ke keu dal puok kurosh reu ko dal manuh te lok tang la jeung Allah te che neak phdal wa amanahum min khawf dambei ay dambei bamat ne ka sei khlien ning phdal santithiep dal puok ke a che phot api ka phe khlak injeung ba san che chnai ni manuh jeung at ban rian so te keu yol chala kalai ni na ពួក យើង គិត ថា អល់ឡោះ ថា ត្រង់ ជា អ្នក ដែល ផ្ដល់ រិទ្ធិ ឲ្យ មនុស្ស ហើយ ដល់ ឲ្យ មនុស្ស ក៏ ថា អល់ឡោះ ផ្ដល់ យ៉ាង ម៉េច វា លិន នេះ ជា អ្នក ដែល រស់ស៊ី លិន នេះ ជា អ្នក ដែល ទៅ ជួញ ទៅ ដូរ ឃើញ ទេ អញ្ចឹង សកម្មភាព នេះ យើង ធ្វើ មែន ប៉ុន្តែ អ្នក ដែល ផ្ដល់ ផល ឲ្យ ពិត ប្រាកដ គឺ អល់ឡោះ ស៊ុបហាន តាឡា អ្នក ដែល ផ្ដល់ ផល ពិត ប្រាកដ គឺ អល់ឡោះ ស្បាញ់ ជា ប៉ុន្តែ បើសិន ជា យើង អត់ ទៅ រស់ ទេ ក៏ យើង អត់ បាន រិទ្ធិ ដែរ ជា កន្លែង នេះ យើង ចាំ ទាំង អស់ គ្នា ថា អ្នក ដែល ផ្ដល់ រិទ្ធិ គឺ អល់ឡោះ ហើយ អ្នក ដែល ប្រោះ រិទ្ធិ នោះ ហើយ ជា អ្នក ដែល ប្រោះ ឲ្យ យើង ទាំង អស់ គ្នា ប្រឹង រក តែ នេះ វា មាន 2 អញ្ចឹង អល់ឡោះ ប្រោះ ឲ្យ យើង ប្រឹង រក អល់ឡោះ ជា អ្នក ផ្ដល់ ឲ្យ អញ្ចឹង មិន មែន មាន ន័យ ថា អល់ឡោះ ប្រោះ ឲ្យ យើង ប្រឹង រក ផល នឹង បាន ដោយ សារ យើង អត់ ទេ គឺ កន្លែង នេះ គឺ យល់ ឲ្យ ច្បាស់ បើ មិន អញ្ចឹង ទេ អ៊ីម៉ាន របស់ យើង មិនអាច ពេញ លេញ បាន ទេ ព្រោះ យើង ត្រូវ ចាំ ថា ទោះ បី អ្នក នោះ តាម រយៈ ការ ជួញ ដូរ ក្តី ឬ ក៏ តាម រយៈ អ្នក ធ្វើ ស្រែ ចម្ការ ក្តី គឺ ផល សម្រាប់ ចុង ក្រោយ គឺ អល់ឡោះ ជា ម្ចាស់ យើង ត្រូវ មាន អ៊ីម៉ាន ពិត ប្រាកដ ចឹង ប៉ុន្តែ បើ សិន ជា យើង មិន ធ្វើ ដឹង តែ អត់ បាន ឧទាហរណ៍ ហ្នឹង លិន ចង់ បាន ផល ពី ស្រែ ឬ លិន ចង់ បាន ផល ពី ចម្ការ ប៉ុន្តែ យើង អត់ ធ្វើ ស្រែ អត់ ធ្វើ ចម្ការ មិន បាន អញ្ចឹង អ្នក ដែល ឲ្យ រិទ្ធិ យើង នឹង ហើយ ជា អ្នក ដែល ប្រើ ឲ្យ យើង ប្រឹង ប្រែង រក ស៊ី ប្រឹង ប្រែង ធ្វើ ស្រែ ប្រឹង ប្រែង ធ្វើ ចម្ការ ហើយ សម្រេច ផល គឺ អល់ឡោះ ជា ម្ចាស់ អញ្ចឹង កន្លែង នេះ គឺ ត្រូវ ញែក ឲ្យ បាន ផុត ហើយ អល់ឡោះ បាន រំលឹក ទៀត ថា អា មនុហុម មិន ខោ ហើយ ត្រង់ ទេ ជា អ្នក ដែល ផ្ដល់ ឲ្យ នៅ សុខ សន្តិភាព រួច ផុត អំពី ការ ភ័យ ខ្លាច ចា យើង ឃើញ ថា សម័យ មុន ណា សម័យ មុន ហ្នឹង គឺ មុន ពេល ដែល សេចក្តី សុខ បាន កើត ឡើង ឬ ក៏ សុខ សន្តិភាព បាន កើត ឡើង នៅ លើ ទឹក ដី ដែល ជា ប្រទេស របស់ រ៉ាស៊ូល សាឡាម គឺ ទឹក ដី មក្កា មាឌីណា នេះ ពី មុន លំបាក ណាស់ មិន ស្រួល ដល់ ឥឡូវ ទេ ណា កាល ណា វា អត់ មាន
វាមានសន្តិភាពហ្នឹងណាអត់មានសុខសន្តិភាពហ្នឹងគឺវាមានអ្នកប្លន់អ្នកលួចចោលអីសពអាចយ៉ាងទាំងអស់ណាសពអាចយ៉ាងទាំងអស់សូម្បីតែអ្នកធ្វើហាជីហ្នឹងណាដោយលិនធ្លាប់បានរំលឹកមីៗម្ដងហើយថាពេលដែលយើងទៅធ្វើហាជីឬក៏អ្នកធ្វើហាជីទៅនោះគឺត្រូវតែទៅដល់ទីនោះគឺត្រូវតែជួលគេជួលក្រកុលសម្ព័ន្ធណាមួយដែលខ្លាំងដើម្បីជូនអ្នកធ្វើហាជីហ្នឹងចុះឡើងចុះឡើងរហូតដល់ចប់ការធ្វើហាជីបើមិនចេះទេវាមា
ហើយបានប្លន់តាំងលើតាមអីនេះដល់អត់ធ្វើអីបានទេអញ្ចឹងបានក្រោយមកនេះគឺវាបានទទួលនៅសេចក្តីសុខដែលស្អីអ៊ីស្លាមចូលទៅក្នុងខ្លួនរបស់គាត់គាត់មានជំនឿទៅអីទៅហើយបានយល់អំពីច្បាប់នៅនបីបានណែនាំថាអ៊ីស្លាមហាមធ្វើបាបនេះយ៉ាងម៉េចហាមប្លន់ហាមលួចប្លន់អីអញ្ចឹងអ៊ីម៉ាន់ចូលទៅក្នុងខ្លួនពួកគេវាកាត់បន្ថយដែរហ្នឹងហើយអញ្ចឹងដំណើរនេះគឺអ្នកដាក់ឲ្យអ៊ីម៉ាន់ចូលទៅក្នុងដួងចិត្
ឯបាត់ភ័យខ្លាចអញ្ចឹងមានន័យថាអាទង្វើចុងក្រោយឬក៏ផលចុងក្រោយវាបានពីអល់ឡោះជាម្ចាស់ជាអ្នកផ្ដល់ឲ្យមិនមែនយើងទេមិនមែនយើងទេរឿងពិតប្រាកដរបស់វាណាតែមូលហេតុយើងត្រូវតែធ្វើណាយើងត្រូវតែធ្វើជាអ្នកខ្លះក៏យល់ឡើងបើសិនជាអល់ឡោះជាអ្នកការពារអល់ឡោះជាអ្នកថែរក្សាអញ្ចឹងផ្ទះយើងមួយមួយមិនបាច់ធ្វើអញ្ចឹងទេណានៅវាលវាលអញ្ចឹងទៅប្រាកដបើអល់ឡោះការពារមិនមែនថាចោលអត់ដូចទេកន្លែងនេះគឺយល់ខុសហើយព្រោះអ្នកដែលការពារអ្នកដែលថែរក្សាយើងនេះហើយដែលត្រង់ឲ្យធ្វើឲ្យប្រឹងប្រែងអំពីការការពារសម្បត្តិរបស់ខ្លួនតែបន្តមកគឺអល់ឡោះជាម្ចាស់ទ្រង់ជាអ្នកដែលជាអ្នកដែលបន្ថែមនៅក្នុងការបំពេញបន្ថែមទៅលើនិមិត្តរបស់អល់ឡោះគឺការថែរក្សាទ្រព្យសម្បត្តិឯងអញ្ចឹងនៅក្នុងអាយត្តនេះពិតមែនតែមាន4ក្នុងសរុបនេះគឺមាន4អាយត្តទេប៉ុន្តែគ្រាន់តែជាការរំលឹកសំខាន់គឺចង់បង្ហាញថាជនជាតិអារ៉ាប់នេះគឺជាជនជាតិដែលជំនាញខាងជំនួយត្រង់ចំណុចនេះក៏យើងគួរតែរំលឹកគ្នាថាអ្នកខ្លះក៏លើកឡើងថាចុះប្រសិនបើអ៊ីស្លាមយើងមិនអោយស៊ីចុងកាឧទាហរណ៍ចឹងណាគេហៅថាចុងកាប្រើប្រាក់លុយណាហើយទី2កុំកុហកក្នុងការលក់ដូរបើខាងណាកុហកទុសាបាបកម្មក៏ថាចឹងរស់ស៊ីមិនចំណេញមិនខ្លាយទៅជាអ្នកមានឥឡូវយើងមើលជនជាតិអារ៉ាប់មកលើពិភពលោកនេះប្រហែលជាយើងមិនអាចភាពមានបានរបស់យើងមិនដល់ពួកគាត់ទេឃើញទេអញ្ចឹងអ្នកដែលប្រកាន់នូវភាពយុត្តិធម៌ទាំងលោកដូរទាំងរួចស៊ីជំនួយរបស់គាត់នោះណាមិនប្រកាសថាគាត់ក្រទេគាត់ប្រកាសជាមានព្រោះកាលណាអល់ឡោះផ្ដល់ឲ្យគាត់គឺគាត់ប្រកាសជាមានដែរអញ្ចឹងកាលណាយើងធ្វើតាមអល់ឡោះជាម្ចាស់ប្រើឬក៏គេនិយាយឲ្យខ្លីថាតាមច្បាប់អ៊ីស្លាមបង្កប់ប្រើគឺយើងមានប្រកាសចឹងមិនតបងប្អូនយើងដែលគាត់ជាអ្នករស់ស៊ីនេះណាអ្នកខ្លះក៏ថាបើសិនជាភ្នែកអញ្ជីងមិនកុហកគេទេអត់ចំណេញទេបើក៏មកគីឡូថ្លឹងមកគីឡូក៏ថាអត់បានចំណេញទេកុំគិតចឹងអីលឹងគិតថាប្រសិនបើយើងប្រកាន់នូវភាពយុត្តិធម៌ណាឧទាហរណ៍ថាអ្នកលក់នៅចិត្តគ្នាមែនប៉ុន្តែបើសិនបុគ្គលកហ្នឹងណាមានម៉ួយម្នាក់ពីរអ្នកមកថារបស់គាត់គឺមកគីឡូដឹងមកគីឡូបងភាពល្បីល្បាញនឹងកើតឡើងពេលនោះហើយដែលមនុស្សមកចោមរោមពិតមែននិយាយចំណេញតិចអូមណាគេ1គីឡូចំណេញ1000ហើយចាស់យើងក៏1គីឡូចំណេញ100មែនប៉ុន្តែនៅពេលដែលភ្ញៀវវាមកច្រើនយើងចំណេញច្រើនតែបើសិនជា1គីឡូយើងថឹងតែ8ខាំតែសុខសាយព័ត៌មាននឹងហើយទោះបីត្រីល្អឬក៏ចំណេញរបស់យើងប្រភេទល្អយ៉ាងណាក៏ដោយគេដើររំលងដែរឥឡូវមិនយើងសាក់មកយើងមើលព័ត៌មានតាមបណ្ដាញសង្គមវិញអ្នកខ្លះក៏លក់របស់មិនគ្រប់រហូតដល់គេថតបង្ហោះពេញទឹកពេញដីហើយញ៉ាំដោយសារអីគេថ្មតេះដៀលទល់មុខទៀតសិតតែទិញគេហៅប្រើភាសាគម្រោះគម្រើយហ្នឹងណាស៊ីឈាមគេស៊ីអីទៅពួកគេទិញ1គីឡូបានឆ្លងមកបាន8ខាំអ្នកខ្លះ1គីឡូជួនកាលថយវានឹងទៅទៀតបាន6ខាំហើយចុះ4 10គីឡូទៅថយប្រមាណទៅហើយគាត់គិតថាគាត់ផលចំណេញអ៊ីស្លាមហាមដាច់ខាតតែហាមដាច់ខាតតែម្ដងតែអញ្ចឹងប្រកាន់នូវភាពត្រង់គឺប្រកាសជាជោគជ័យអ្នកប្រកាសជាជោគជ័យប៉ុន្តែគ្រាន់តែវាត្រូវការពេលវេលាដើម្បីឲ្យមនុស្សទទួលស្គាល់ដល់ពេលមនុស្សទទួលស្គាល់ហើយគឺគាត់ប្រកាសជាទទួលយកនូវការពិតហើយការពិតម្ខាងនេះទេ